អ្នកវិភាគដែលមានមូលដ្ឋាននៅក្រៅប្រទេសបានលើកឡើងថារឿងព្រំដែនដំណោះស្រាយសម្រាប់វៀតណាមមានស្តង់ដាពីរតាមគោលដៅប្រយោជន៍របស់ខ្លួនដោយឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញមានស្តង់ដាមួយគត់គឺស្តង់ដាបុព្វហេតុមហិច្ឆតាវៀតណាមដើម្បីអំណាចខ្លួនប៉ុណ្ណោះអ្នកវិភាគនយោបាយលោកកឹមសុខលើកឡើងនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃសុក្រនេះថាវៀតណាមមានចំនួនព្រំដែនជាមួយខ្មែរផងនិងចិនផង Nơi ta nơi bên đài Việt Nam biên chủng đua phụng đang chủng mối chân khi luôn bài tư chỉ tiêm tí ở An Vot Stong đã ổn trại chiếc tử vĩnh. Lúc bắn tổ thác Campuchia miên bánh hạ phụng đang đo smog smog chủng mối protê chọc rộp bóng thẻ ổ tiếng dùn xìm nâng lạc. Bắn tay xâm rạp luộc hôn sáng bà Stong đã tại mối cốt khi nông cả đo sái chủng mối protê thẳng bệnh. Nụ mần mên chỉ Stong đã cố cá nâng dùn đa cá sọp tám khlâm xa cho bạp chiếc nâng ổn trại chiếc tế cứ Stong đã mở hay cho ta Việt Nam xâm rạp bắn tổ các đọc ẩm nái ở bọc luôn tại bản បញ្ហានេះកំថាឡោយដល់ទៅមានការដឹងលឺពីសមាគមសហគមន៍អន្តរជាតិនិងជាតិអង្គការសហប្រជាជាតិឬក៏សហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1961ជាពិសេសបារាំងនិងមជ្ឈដ្ឋាននានាដែលឈឺឆ្អាលរឿងទឹកដីជាតិខ្មែរគឺសូម្បីតែតំណាងព្រះមហាក្សត្រនិងគណៈបកប្រឆាំងដែលមានសម្លេងស្ទើរកន្លះសភាក៏ពុំមានការអនុញ្ញាតឲ្យចូលរួមប្រតិបត្តិការដោះស្រាយបញ្ហានេះដែរ លោកមើលឃើញថាការដោះស្រាយបញ្ហាព្រំដែនដោយប្រើមូលដ្ឋានឯកសារក្រមឥទ្ធិពលយួនឆ្លៀនពៀនចូលកាន់កាប់កម្ពុជាដូចជាសន្ធិសញ្ញាខុសច្បាប់កាលពីឆ្នាំ1782 និង83ដោយប្រើផែនទីបោះពុំនៅស្រុកវៀតណាមនិងការដាំបង្គោលផលិតដោយភាគីវៀតណាមព្រមទាំងរៀបចំបោះដោយផ្ទាល់ផងនោះពុំមានអ្នកណាដឹងថាតើយួនបង្កប់អ្វីនៅក្នុងបង្គោលទាំងនោះទេហើយដែលជារឿងដែលមិនអាចរកដំណោះស្រាយសម្រាប់កម្ពុជាបាន លោកកឹមសុខយល់ឃើញថាការប្រើស្តង់ដារពីររបស់រដ្ឋបាលក្រុងហាណូយមានបុព្វហេតុបំរើប្រយោជន៍របស់ខ្លួនដើម្បីពង្រីកទឹកដីចូលមកខាងកម្ពុជានិងប្រឹងការពារទឹកដីរបស់ខ្លួនពីមហាយច្ឆន្ទដែលខ្លាំងជាងលើសលប់នោះរីឯករណីលោកហ៊ុនសែនប្រើស្តង់ដារវៀតណាមសង្កត់តែមួយគត់មានគោលដៅតែមួយគត់គឺបំពេញបុព្វហេតុអំណាចគ្រួសារត្រកូលហ៊ុនសុទ្ធសាធតាមបំរើប្រយោជន៍វៀតណាម ពុំមែនដើម្បីការពារទឹកដីខ្មែរខ្លួនឯងនោះឡើយទោះបីជាយ៉ាងណាក៏ដោយរដ្ឋាភិបាលក្រោមការដឹកនាំរបស់លោកហ៊ុនសែនធ្លាប់បញ្ជាក់ម្ដងហើយម្ដងទៀតថានឹងមិនអោយទឹកដីកម្ពុជាបាត់បង់ទៅប្រទេសជិតខាងសូម្បីតែ1មីលីម៉ែត្រការអះអាងរបស់លោកហ៊ុនសែននឹងបរិវាររបស់លោកកន្លងមកហាក់មិនស្របគ្នាទៅនឹងការលើកឡើងរបស់ពលរដ្ឋនៅតាមបណ្ដោយព្រំដែនពិសេសព្រំដែនកម្ពុជាវៀតណាមដែលតែង ត្រហោយុំចំពោះការបាត់បង់ទឹកដីស្រែចម្ការដីលំនៅឋានរបស់ខ្លួនដោយចោទភាគីវៀតណាមថាបានរំលោភជារឿយៗហើយដំណោះស្រាយរបស់រដ្ឋអំណាចកម្ពុជាគឺមានតែការពារវៀតណាមថែមទៀតផងកម្ពុជាមានព្រំដែនជាប់នឹងវៀតណាមប្រវែង 1,200 គីឡូម៉ែត្រដោយបច្ចុប្បន្នរដ្ឋាភិបាលប្រទេសទាំងពីរបានឯកភាពគ្នាសម្រេចបោះបង្គោលខណ្ឌសីមាបានបាន 80% នៅសល់តែ 16% ដោយរដ្ឋអំណាចប្រទេសទាំងពីរធ្លាប់អះអាងថានឹងដោះស្រាយឈានទៅបោះបញ្ចប់នៅពេលខាងមុខនេះ